តែខ្ញុំអាសាជួបជាងគេគឺសំណួរដែលសួរថាផឹកទឹកដោះគោធាត់អត់បងប្អូនត្រូវគិតបែបនេះថ្ងៃក្រោយយើងគិតបែបនេះគឺងាយស្រួលយល់ខ្លាំងមែនតើឥឡូវយើងត្រូវការផឹកទឹកដោះគោយើងត្រូវសួរខ្លួនឯងថាចេះក្នុងមួយថ្ងៃហ្នឹងខ្ញុំបានញ៉ាំអីខ្លះកាឡូរីក្នុងមួយថ្ងៃហ្នឹងព្រឹកឡើងខ្ញុំញ៉ាំអាហារពេលព្រឹកហើយល្ងាចឡើងខ្ញុំញ៉ាំអាហារពេលល្ងាចល្មមព្រឹកឡើងខ្ញុំញ៉ាំល្មមថ្ងៃឡើងខ្ញុំញ៉ាំល្មមល្ងាចឡើងខ្ញុំញ៉ាំល្មមបើខ្ញុំថែមទឹកដោះគោមួយកែវទៀតណាវាអត់ធ្វើឲ្យខ្ញុំធាត់ទេប៉ុណ្ណឹងព្រោះខ្ញុំញ៉ាំព្រឹកល្ងាចល្មមប៉ុន្តែបើថ្ងៃហ្នឹងយើងជប់លៀងយើងមានប៊ូហ្វេយើងញ៉ាំច្រើនមែនតើល្ងាចឡើងថែមដោះគោមួយកែវទៅយើងឡើងគីឡូយើងធាត់សួរថាទឹកដោះគោមួយកែវធ្វើឲ្យយើងធាត់ឬក៏ដោយសារយើងហូបអាហារច្រើនពេលព្រឹកពេលថ្ងៃពេលល្ងាចប៊ូហ្វេផងកម្មវិធីគេផងគឺសរុបកាឡូរីពេញមួយថ្ងៃអញ្ចឹងចាប់ផ្ដើមរៀនគិតទៅលើកាឡូរីពេញមួយថ្ងៃប្រសើរជាងទឹកដោះគោធាត់អាឡឹកធាត់ទឹកដូងអត់ធាត់ប្រសើរជាងបែងចែកសនខ្មៅចំពោះបញ្ហាសុខភាពដូចគ្នាដែលខ្ញុំនិយាយអញ្ចឹងទឹកដូងល្អសម្រាប់សុខភាពណាមានសារធាតុរ៉ែមាន trace mineral មានវីតាមីននៅក្នុងហ្នឹងមាន electrolyte សម្រាប់អ្នកដែលមានសុខភាពល្អកំពុងតែហាត់ប្រាណកំពុងតែបែកញើសខ្លាំងរត់អីចឹងឬក៏នៅ gym អីចឹងគាត់ដាក់ទឹកដូងមកធ្វើឲ្យគាត់មានកម្លាំងហើយខួរក្បាលគាត់ស្រស់ថ្លាដោយសារគាត់ទទួលបាន electrolyte ចូលទៅក្នុងរាងកាយរបស់គាត់ប៉ុន្តែបើយើងទឹកដូងផ្អែមយើងដាក់ទឹកដូងមួយកែវពីរកែវមកធ្លាយមកមួយផ្លែជួនកាលវា3កែវវាច្រើនណាវាអាស្រ័យលើផ្លែវាផ្លែធំផ្លែទូចដាក់ភ្លាមវិលមុខខ្ញាល់ដោយសារអីជាតិស្ករឡើងភ្លាមព្រោះទឹកដូងមានជាតិស្ករអញ្ចឹងយើងកុំទម្លាប់សខ្មៅសខ្មៅណាយើងត្រូវដឹងពីស្ថានភាពសុខភាពរបស់យើងតើយើងគួរញ៉ាំកើតឬមិនកើត។